ជំរាបសួរពុកម៉ែបងប្អូនទូទាំង25ខេត្តក្រុងបាទរីករាយស្វាគមន៍មកកាន់ Channel ខ្ញុំបាទសាវរីលក់រថយន្តសារជាថ្មីម្ដងទៀតហើយបាទសម្រាប់ថ្ងៃនេះផងដែរពុកម៉ែបងប្អូនខ្ញុំបាទមានរថយន្តថ្មីមួយគ្រឿងទៀតហើយបាទទៅនឹងរៀបចំហើយថ្មីថ្មីក្តៅក្តៅបាទ Toyota Hilux Revo Premier ឆ្នាំផលិត2019ជាប្រភេទឡានមួយទឹកខ្លាញ់គោស្លាកលេខពុកម៉ែបងប្អូនបាទភ្នំពេញ 2AW 758កុដបាទសម្រាប់ពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានរថយន្តប្រភេទ pick up យកទៅប្រើប្រាស់បាទពុកម៉ែបងប្អូនអាចងាកមកមើលបាទ Revo ឆ្នាំ2019មកគ្រឿងនេះបាទធានាថាឡានថ្មីធានាថាឡានស្អាតជូនឲ្យពុកម៉ែបងប្អូនបាទពណ៌ប្រផេះបាទសឹងសម្រាប់ពុកម៉ែបងប្អូនដែលស្រឡាញ់ពណ៌ប្រផេះបាទអាចងាកមកមើលមកគ្រឿងនេះបាទតោះពុកម៉ែបងប្អូនងាកមកតាមដានទស្សនាមកជុំរថយន្តតែម្ដងបាទតោះពុកម៉ែបងប្អូនចង់ដឹងថារថយន្តនេះបាទសភាពវាមានស្ទើរកន្លែងណាបាទខ្វះខាតកន្លែងណាដែរពុកម៉ែបងប្អូនបាទហើយបើនិយាយពីរថយន្តប្រភេទមកទឹកខ្លាញ់គោដោយបញ្ជាក់ជូនបងប្អូនថាបាទខាងឃ្លាំងកាត់មកតែរថយន្តស្អាតស្អាតទេណាពុកម៉ែបងប្អូនណាបាទយើងមើលសបកកង់បាទសបកកង់គឺនៅថ្មីទាំង4គ្រាប់ផ្នែកសាក់ស៊ីខាងក្រោមអត់មានពុកមានច្រេះទេពុកម៉ែបងប្អូនណាបាទធានាជូនបាទអត់ឲ្យពុកម៉ែបងប្អូនខកចិត្តខកបំណងទេពុកម៉ែបងប្អូនណាបាទទឹកថ្នាំគឺនៅស្អាតលះមកជុំណាពុកម៉ែបងប្អូនណាបាទអត់តន់មានការបាញ់ការជួសការបៀកកន្លែងណាទេពុកម៉ែបងប្អូនណាបាទគឺនៅស្អាតស្មើចេះតែម្ដងពុកម៉ែបងប្អូនបាទហើយផ្នែកត្រង់ខាងក្រោយបាទគ្រឿងជ័រគឺនៅស្អាតបាទអញ្ចឹងរថយន្តនេះគឺម្ចាស់គាត់ប្រើអត់ដឹកទេបាទដឹកប៉ុន្តែដឹកលក្ខណៈថាដឹកតិចតួចបាទដូចជាដឹកធុងស្នោធុងអីចឹងបងប្អូនណាបាទអញ្ចឹងវាអត់ប៉ះពាល់ទៅដល់បាទគ្រឿងជ័រហ្នឹងទេបាទគឺនៅសភាពស្អាតដដែលពុកម៉ែបងប្អូនណាបាទទឹកថ្នាំគឺនៅស្អាតស្មើលះមួយជុំបាទនៅស្អាតស្មើលះមួយជុំសបកកង់ដាក់ថ្មីថ្មីជូនឲ្យបងប្អូនផ្នែកសាក់ស៊ីបាទគឺអត់មានច្រេះមានស្ទើរទេពុកម៉ែបងប្អូនណាបាទតោះឥឡូវបងប្អូនយើងមើលផ្នែកខាងក្នុងវិញម្ដងបាទបន្ទាប់ពីពុកម៉ែបងប្អូនមើលមកជុំហើយបាទផ្នែកខាងក្រៅមើលអស់ហើយឥឡូវយើងចូលមកមើលផ្នែកខាងក្នុងវិញបងប្អូនបាទស្ពាក់ព័ន្ធនឹងផ្នែកខាងក្នុងបងប្អូនមើលទៅគឺ clean ស្អាតបាទ option បញ្ជាផ្សេងផ្សេងបាទ function ផ្សេងផ្សេងគឺដំណើរការសពគ្រប់ទាំងអស់ពុកម៉ែបងប្អូនបាទអត់មានខ្វះចន្លោះកន្លែងណាទេបាទកញ្ចាំងទ្វារគ្រឿងស្បែកជ័របាទគឺនៅស្អាតទាំងអស់បាទពណ៌មីកាក្រូមេបាទយ៉ាងស្រស់ស្អាតផងដែរពុកម៉ែពណ៌ទឹកប្រាក់បាទបាទប្រភេទជាប្រភេទរ៉ាលីគឺពណ៌ខ្មៅណាពុកម៉ែបងបាទខ្មៅទាំងក្នុងទាំងអស់តែម្ដងបាទអញ្ចឹងប្រភេទ Revo បាទសបោសបាទដៃកោតរំលេចទៅដោយក្រូមេពណ៌ទឹកប្រាក់បាទអាហ្នឹងជាប្រភេទ Hilux Revo បាទហើយបើពីខាងលើនេះវិញបាទគឺក៏ពណ៌ខ្មៅដែរប៉ុន្តែប្រភេទក្រូប្រភេទ Revo គឺពណ៌ក្រូអស់ពណ៌ទឹកប្រាក់បងប្អូនណាបាទក្រូមេពណ៌ទឹកប្រាក់បាទបាទសភាពខាងក្នុងគឺស្អាតណាស់ពុកម៉ែបងប្អូនបាទកលុកកលៀតខ្ចៅខ្យងនេះគឺនៅថ្មីបាទអត់តន់មានស្នាមសោបាទស្នាមអីដោះទេពុកម៉ែបងប្អូនណាបាទបាទ Hilux Revo បាទ Hilux Revo បាទពុកម៉ែបងប្អូនណាបាទផ្នែកខាងមុខជាគៀងស្រស់ស្អាតពុកម៉ែបងប្អូន Fog Light បាទក៏ស្រស់ស្អាតដែរប៉ុន្តែខាងមុខរំលេចទៅដោយ logo Toyota យ៉ាងស្រស់បំប្រងទៀតណាពុកម៉ែបងប្អូនណាបាទស្លាកលេខធ្វើការជន់ថ្មីបាទ QR មកស្អាតមកពេញចិត្តឲ្យពុកម៉ែបងប្អូនតោះឥឡូវយើងមើលផ្នែកខាងតកង់វិញម្ដងពុកម៉ែបងប្អូនបាទបាទពាក់ព័ន្ធនៅផ្នែកខាងតកង់បាទយើងមើលគ្រឿងជ័របាទក៏ដូចជាស្បែកពូកក៏នៅស្អាតដែរពុកម៉ែបងប្អូនណាបាទគីឡូគឺ130,000គីឡូជាងបងប្អូនណាបាទ130,000គីឡូជាងទេបាទមានន័យការប្រើប្រាស់2019មកតឥឡូវគឺគាត់ប្រើតិចដែរពុកម៉ែបងប្អូនណាបាទប្រើតិចដែរបាទដៃទ្វារបាទក្រូមេនៅស្អាតពណ៌ទឹកប្រាក់នៅភ្លឹងបាទបងប្អូនបាទនៅខ្ចីនៅលវក់ទាំងអស់ពុកម៉ែបងប្អូនណាបាទគឺនៅស្អាតទាំងអស់បាទដៃទ្វារអញ្ចាំងទ្វារបាទនៅរុំមកស្អាតតែម្ដងមក clean ណាពុកម៉ែបងប្អូនណាបាទមក clean ស្អាតតែម្ដងតោះឥឡូវយើងមើលផ្នែកខាងតកងអូសំទោសបាទផ្នែកខាងមុខបងប្អូនយើងមើលផ្នែកខាងមុខបាទផ្នែកខាងមុខនៃប្លុកម៉ាស៊ីនបាទយើងមើលផ្នែកខាងមុខនៃប្លុកម៉ាស៊ីនបាទយើងមើលខ្ចៅខ្យងតើដល់ឡានហ្នឹងវានៅស្អាតអត់បាទ បាទពាក់ព័ន្ធនឹងផ្នែកខ្ចៅខ្យងនៃប្លុកម៉ាស៊ីនបងប្អូនបាទនៅខ្ចីនៅ7ពណ៌ទាំងអស់បាទរថយន្តនេះគឺ នៅខ្ចីលវក់ណាពុកម៉ែបងប្អូនណា បាទ នៅខ្ចីលវក់ បាទ នឹមសាក់ស៊ី បាទ លើក្រោមអីគឺ បាទ គឺនៅស្អាតណាពុកម៉ែបងប្អូនណា បាទ អត់មានឡានបុកឡានប៉ះ បាទ បាទ ធានាថាខ្ញុំបាទសាវរីអត់លក់រថយន្តបុកប៉ះឲ្យពុកម៉ែបងប្អូនទេណាពុកម៉ែបងប្អូន បាទ។ អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍ចំពោះ Toyota Hilux Revo Premier ឆ្នាំផលិត2019មួយគ្រឿងនេះ បាទ បងប្អូនចង់បងរំលោះក៏បាន ចង់វាយដូរក៏បាន ចង់ទិញដាច់ក៏បាន បាទ។ អញ្ចឹងសម្រាប់ព័ត៌មានលម្អិត បងប្អូនអាចធ្វើការតាក់ទងតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់នៅក្នុងវីដេអូស្រាប់។ អរគុណច្រើនពុកម៉ែបងប្អូន បាទ បងប្អូនចង់ដឹងតម្លៃអាចឆាតសួរបានណា បាទ។ អរគុណច្រើនពុកម៉ែបងប្អូន គោរពជូនពរពុកម៉ែបងប្អូនតាមបណ្ដាខេត្តឲ្យជួបតែសុខសុវត្ថិភាពទាំងអស់គ្នា បាទ។ អរគុណច្រើនពុកម៉ែបងប្អូន។